សួស្តីអ្នកទាំងអស់គ្នានៅថ្ងៃនេះដែរយើងនឹងមកស្ដាប់ករណីគិតកម្មពីករណីដែលបានកើតឡើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលជនរងគ្រោះសុទ្ធសឹងតែត្រូវបានសាច់ញាតិរបស់ពួកគេសម្លាប់ដែលរឿងទី1នោះគឺជារឿងរ៉ាវរបស់ក្មេងស្រីម្នាក់ដែលត្រូវបានម្ដាយមីងរបស់នាងសម្លាប់អាកដើម្បីយកគ្រឿងអលង្ការធីលហ្វាអាសារ៉ាដែលមនុស្សគ្រប់គ្នាតែងតែហៅនាងថាសាសម្រាប់សាច់ញាតិរបស់នាងនាងគឺជាក្មេងដ៏រីករាយនាងចូលចិត្តអានគម្ពីរកូអានហើយជាសិស្សឆ្លាតនៅក្នុងសាលារបស់នាងដែលនាងគឺជាកូនតែម្នាក់គត់របស់ពុកម្ដាយជាទីស្រឡាញ់របស់នាងពួកគេរស់នៅក្នុងតំបន់អ៊ីស្បូឡាងនៃប្រទេសឥណ្ឌូនេស៊ីនៅភូមិតូតូយ៉ានពេលនោះជាថ្ងៃប្រហោះធម្មតាសម្រាប់នាងនាងបានជួបម្ដាយមីងរបស់នាងអេដោយអេបានឃើញអាសារ៉ាចូលផ្ទះជីដូនរបស់នាងជាមួយនឹងម្ដាយរបស់នាងនៅម៉ោងប្រហែលជា 10:30 នាទីព្រឹកមួយសន្ទុះបន្ទាប់ពីចូលទៅខាងក្នុងផ្ទះអេបានសួរថាតើអាសារ៉ាអាចទៅជាមួយនឹងអេដើម្បីបេះបន្លែខ្លះនៅក្នុងសួនច្បារខាងក្រោយផ្ទះរបស់ពួកគេដែរឬទេមុនពេលទៅទីនោះអេបានសុំឲ្យអាសារ៉ារងចាំព្រោះអេត្រូវការយកកូនរបស់នាងទៅឲ្យសាច់ញាតិដែលមើលទីរួចមិនច្បាស់ទេថាតើមាននរណាម្នាក់បានដឹងថាអាសារ៉ាបានចេញទៅជាមួយនឹងអេដែរឬអត់ពេលដែលអេត្រឡប់មកវិញគេក៏នាំគ្នាទៅសួនច្បារលុះដល់វេលាម៉ោង11ព្រឹកគេឃើញពួកគេទាំងពីរនាក់ដើរចូលផ្លូវលំម្ដុំផ្សារដែលមានកាន់កំបិតធំមួយនៅនឹងដៃរបស់អេនាងបាននាំអាសារ៉ាទៅផ្លូវខាងក្រោយអាសារ៉ាបានត្អូញត្អែរថានាងហត់នឿយដូច្នេះអេបានអៀវនាងនៅលើខ្នងរបស់នាងដោយមានអាសារ៉ានៅលើខ្នងរបស់នាងហើយដែលមិនមានអ្នកផ្សេងទៀតនាងបាននាំអាសារ៉ាទៅកាន់តំបន់ស្ងាត់ក្បែរនោះអាសារ៉ាត្រូវបានអេទម្លាក់យ៉ាងខ្លាំងទៅនឹងដីនាងដាល់អាសារ៉ាចំពោះហើយអង្គុយពីក្រោយខណៈពេលដែលកាន់ដៃអាសារ៉ារហូតដល់នាងមិនអាចទប់ទល់បានអាសារ៉ាមានការភ័យខ្លាចរួចហើយស្រែកហៅម្ដាយរបស់នាងភ្លាមនោះអេខ្ទប់មាត់របស់នាងហើយកាត់បំពង់កនាងរហូតទាល់តែក្បាលរបស់នាងដាច់ពីខ្លួនរបស់នាងអេក៏បានបោះក្បាលអាសារ៉ាទៅក្នុងលូយកគ្រឿងអលង្ការរបស់អាសារ៉ាហើយរុញរាងកាយរបស់អាសារ៉ាចូលទៅក្នុងលូបន្ទាប់មកអេបានបោះកំបិតនៅនឹងកន្លែងកាត់ហេតុរួចអេបានត្រឡប់ទៅផ្ទះវិញហើយបានសម្អាតខ្លួនចេញពីឈាមអាសារ៉ាត្រូវបានគេប្រកាសថាបានបាត់ខ្លួននៅពេលល្ងាចរហូតដល់ព្រលប់ប្រជាជននៅជុំវិញភូមិបានជួយស្វែងរកអាសារ៉ាអ្នកខ្លះថែមទាំងបានផ្សាយបន្តផ្ទាល់តាម Facebook ទៀតផងទីបំផុតគឺនៅម៉ោង8យប់សាកសពរបស់អាសារ៉ាត្រូវបានប្រជាពលរដ្ឋក្នុងតំបន់រកឃើញសាកសពរបស់នាងត្រូវបានគេរកឃើញថាបានដាច់ក្បាលដោយគ្រឿងអលង្ការមាសរបស់នាងបានបាត់ភ្លាមនោះប៉ូលីសមូលដ្ឋាននិងក្រុម Intel បានចោះធ្វើការស៊ើបអង្កេតពួកគេបានទៅពិនិត្យនៅហាងលក់គ្រឿងអលង្ការមាសដែលនៅជិតបំផុតម្ចាស់ហាងបានបន្តទៀតថាមាននារីសក់ពណ៌តុងដែងមិនស្គាល់អត្តសញ្ញាណម្នាក់កាន់កូនមកហាងជាមួយនឹង Bentor ដែល Bentor នោះគឺស្រដៀងទៅនឹងរ៉ឺម៉កម៉ូតូលក់គ្រឿងអលង្ការមាសប្រហែលជាម៉ោង12យប់ស្ត្រីនោះក៏ចេញទៅក្រៅវិញប៉ូលីសបានព្យាយាមស្វែងរកអ្នកបើកបរហើយសួរចម្លើយអ្នកបើកបរសំណាងល្អអ្នកបើកបរចាំអាស័យដ្ឋានរបស់ស្ត្រីនោះភ្លាមប៉ូលីសបានចោះទៅចាប់អេនៅក្នុងផ្ទះរបស់នាងហើយសួរចម្លើយនាងបានសារភាពថាក្រោយនាងងូតទឹករួចនាងបានយកកូនចេញពីផ្ទះសាច់ញាតិទៅលក់គ្រឿងអលង្ការមាសនឹងដាទិញអីវ៉ាន់នាងបានទៅជាមួយនឹងមេនតមួយហើយទិញចិញ្ចៀនមាសទម្ងន់ 0.5 ក្រាមទូរស័ព្ទ Android 1 SIM card ជាមួយនឹងបាន1ដាក់ទឹកដោះគោក្រណាត់កន្ទបទីរក់ភេសជ្ជៈនិងសូកូឡានាងក៏បានទៅផ្ទះជាមួយនឹង Bentor ដូចគ្នានាងគិតមិនដល់ថា Bentor
អាចនាំប៉ូលីសមកចាប់នាងភ្ជាប់ទៅនឹងការស្លាប់របស់អាសារ៉ានោះទេ។នាងក៏បានសារភាពថានាងបានបន្តការអធិដ្ឋានតាមជំនឿរបស់សាសនាអ៊ីស្លាមសាឡាដើម្បីអធិដ្ឋានដល់ព្រះដើម្បីកុំឲ្យនាងត្រូវគេចាប់បាន។ជានេះទៅទៀតនាងបានរៀបចំគម្រោងហេតុការណ៍នេះមុន3ថ្ងៃរួចហើយ។រាល់ព័ត៌មានលម្អិតអំពីហេតុការណ៍នេះគឺទទួលបានតាមរយៈការសារភាពរបស់នាង។នាងត្រូវបានចោទប្រកាន់ពីបទហេតុការណ៍កិត្តទុកជាមុននិងប្លន់ហើយត្រូវបានកាត់ទោសជាប់ពន្ធនាគារយ៉ាងតិច12ឆ្នាំជាមួយនឹងលទ្ធភាពនៃការកាត់ទោសប្រហារជីវិតយោងទៅតាមច្បាប់របស់ប្រទេសឥណ្ឌូនេស៊ី។ចំណែកឯករណីហេតុការណ៍ទី2វិញគឺជាករណីហេតុការណ៍ដែលហេតធម៉ាបានសម្លាប់ម្ដាយរបស់នាងពេលទៅវិស្វកម្មនៅកោះបាលី។នៅក្នុងឆ្នាំ2014ហេតធម៉ាបានសម្លាប់ម្ដាយរបស់នាងពេលទៅវិស្សមកានៅកោះបាលីហើយបានយកសាកសពរបស់នាងដាក់ក្នុងវ៉ាលីហេតធម៉ាបានធំឡើងនៅក្នុងគ្រួសារដែលមានសិទ្ធិពិសេសបំផុតហើយមានឪពុកម្ដាយជាមហាសេដ្ឋីជាអ្នកនិពន្ធដ៏ល្បីល្បាញគឺចេមអលម៉ាកនិងភរិយារបស់គាត់សេឡាវ៉នវិស្សមកក្នុងនាមជាកូនតែមួយហេតធើអាចទទួលបានអ្វីដែលនាងចង់បានរួមទាំងវិស្សមកាគ្រួសារដ៏ច្រើនលើលោកជំនាញពិភពលោកនៅក្នុងដំណើរកំសាន្តដ៏ប្រណិតមួយនេះហេតធើបានសម្លាប់ម្ដាយខ្លួនឯងហើយបបងចៅសាក់សោរបស់នាងនៅខាងក្រៅឡានតាក់ស៊ីក្នុងវ៉ាលីស្រក់ដោយឈាមទំនាក់ទំនងរបស់ហេតធើជាមួយនឹងសេឡាមានភាពតានតឹងហើយនាងបានចាត់ទុកខ្លួនឯងថាជាកូនស្រីរបស់លោកប៉ាហេតធើមិនបានដោះស្រាយការស្លាប់របស់ពុកនាងបានល្អនោះទេហើយទំនាក់ទំនងជាមួយម្ដាយរបស់នាងក៏កាន់តែច្របូកច្របល់ទៅទៀតកំណត់ត្រារបស់ប៉ូលីសបង្ហាញថាអញ្ញាធិបបានចូលទៅក្នុងផ្ទះគ្រួសារម៉ាកចំនួន86ដងក្នុងចន្លោះពីឆ្នាំ2004ដល់2013សម្រាប់ការរំលោភបំពានលើរាងកាយរបស់សេឡាដោយកូនស្រីរបស់នាងដែលមានជំនួយពីមិត្តប្រុសរបស់ហេធើមានឈ្មោះថាថូមីដែលស្ថិតនៅកណ្ដាលការឈ្លោះប្រកែកគ្នាដោយហិង្សាជាញឹកញាប់ជាមួយម្ដាយរបស់នាងដោយសេឡានាងមានការមិនពេញចិត្តយ៉ាងខ្លាំងចំពោះថូមីនាងគិតថាគាត់មានឥទ្ធិពលអាក្រក់លើកូនស្រីរបស់នាងទោះបីជាមានការស្នើសុំរបស់សេឡាក៏ដោយហេតធើបានបន្តតាក់ទងថូមីហើយទំនាក់ទំនងរបស់នាងជាមួយម្ដាយរបស់នាងកាន់តែឃ្លាតឆ្ងាយទៅឃ្លាតឆ្ងាយទៅដើម្បីពង្រឹងចំណងរបស់ពួកគេឡើងវិញសេឡាបាននាំកូនស្រីអាយុ18ឆ្នាំរបស់នាងទៅវិស្សមកាដ៏ប្រណិតតម្លៃ 10,000 ដុល្លារក្នុងមនុស្សម្នាក់ទៅកាន់រមណីយដ្ឋាន ST Legis នៅកោះបាលីនៃប្រទេសឥណ្ឌូនេស៊ីដំបូងឡើយដំណើរកំសាន្តរបស់ម្ដាយនិងកូនស្រីកំពុងដំណើរការល្អហើយសិលាជាថានាងនិង Heather នៅមានទំនាក់ទំនងល្អឡើងវិញប៉ុន្តែរឿងរ៉ាវកាន់តែអាក្រក់ទៅអាក្រក់ទៅនៅក្នុងអ៊ីមែលពីសេឡាទៅកាន់មិត្តម្នាក់កាលពីថ្ងៃទី8ខែសីហាឆ្នាំ2014នាងបានសរសេរថានាងខ្លាចកូនស្រីរបស់នាងនាងខ្លាចជាងពេលណាទាំងអស់4ថ្ងៃក្រោយមកសាកសពរបស់សេឡាត្រូវបានគេរកឃើញក្នុងវ៉ាលីនៅថ្ងៃទី12ខែសីហាឆ្នាំ2014សេឡានិងហេធើបានឆ្លោះប្រកែកគ្នាយ៉ាងក្តៅគគុកអំពីថូមីនៅក្នុងបន្ទប់សន្តាគារពេលនោះហើយដែលហេធើបាននិយាយថានាងមានផ្ទៃពោះកូនរបស់ថូមីហើយពេលនោះថូមីក៏នៅបាលីដែរហេធើនាងបានទិញសម្បត្តិយន្តហោះតម្លៃ 12,000 ដុល្លារឲ្យគាត់ដោយប្រើកាតអិនទានរបស់ម្ដាយនាងសេឡាខឹងមិនត្រឹមតែថូមីគ្រប់គ្រងកូនស្រីរបស់គាត់ប៉ុណ្ណោះទេប៉ុន្តែគាត់ក៏បានរំខានដល់វិស្សមការរបស់ម្ដាយនិងកូនស្រីរបស់ពួកគេផងដែរក្នុងអំឡុងពេលឆ្លោះគ្នាហេធើនិងថូមីបានផ្សះសាទៅគ្នាទៅវិញទៅមកពីរបៀបសម្លាប់សេឡាកាមេរ៉ាឃ្លាំមើលសន្តាគារបានបង្ហាញថាថូមីចូលទៅក្នុងបន្ទប់សន្តាគាររបស់សេឡានិងហេធើជាមួយនឹងចានដែកដែលនៅក្រោមអាយុរបស់គាត់ក្រោយមកគូស្នេហ៍ទាំងពីរបានអះអាងថា
សិលាបានខឹងរឿងមានផ្ទៃពោះដោយការកំបិតដេញចាក់ហេតថើជុំវិញបន្ទប់ស្ថាគារគំរាមសម្លាប់ទីរក់ដោយហៅឈ្មោះរបស់នាងថាជាស្រីសំផឹងហើយទាមទារឲ្យនាងរំលូតកូនពេលនោះថូមីបានចូលទៅក្នុងបន្ទប់ហើយវាសិលាចំក្បាលនឹងចានដៃជាច្រើនដងទីបំផុតសិលាបានស្លាប់នៅក្នុងឈាមរបស់នាងបន្ទាប់មកគូស្នេហ៍ទាំងពីរបានរុំរាងកាយរបស់សិលាដោយស្កុតដាក់នាងចូលក្នុងកបបស្ពាយហើយចេញពីសន្តាគារក្រោយមកក្មេងប្រុសបែលប៊យម្នាក់បាននិយាយថាពួកគេមិនអនុញ្ញាតឲ្យគាត់កាន់វ៉ាលីរបស់ពួកគេឡើយដោយអះអាងថាខ្លាចវាខូចរួចពួកគេក៏រត់គេចខ្លួនបាត់ទៅដោយមិនសល់ទុកវ៉ាលីចោលអញ្ញាធរត្រូវបានគេជូនដំណឹងនឹងចាប់ខ្លួន Hatter រួមទាំង Tommy នៅសន្តាគារមួយទៀតនៅក្បែរនោះពួកគេបានអះអាងថាក្រុមក្មេងទំនើបប្រដាប់អាវុធបានចាប់ពង្រត់ពួកគេទាំង3នាក់ហើយបានសម្លាប់សេឡាតែសារជាអសររវាង Hatter និង Tommy បានបង្ហាញថាអ្នកទាំងពីរបានក្រងទុកការសម្លាប់សេឡាអស់ជាច្រើនខែមកហើយសារបានបង្ហាញថា Hatter បានផ្ដល់ប្រាក់ឲ្យ Tommy 50,000 ដុល្លារដើម្បីធ្វើកិច្ចការនេះក្រោយមក Hatter បានប្រាប់អាញាធរថា Tommy បានសម្លាប់សេឡាខណៈដែលនាងលាក់ខ្លួននៅក្នុងបន្ទប់ទឹក Hatter និង Tommy បានរួចផុតពីទោសប្រហារជីវិតតុលាការឥណ្ឌូនេស៊ីបានកាត់ទោសទាំង Hatter និង Tommy ពីបទឃាតកម្ម Hatter ត្រូវបានកាត់ទោសឲ្យជាប់គុក10ឆ្នាំនៅឯបាលីខណៈដែល Tommy ទទួលបាន18ឆ្នាំ Hatter បានសម្រាលកូននៅក្នុងគុកហើយត្រូវបានអនុញ្ញាតឲ្យចិញ្ចឹមកូនស្រីរបស់នាងនៅក្នុងបន្ទប់រហូតដល់នាងមានអាយុ2ឆ្នាំពេលនោះនាងត្រូវបានគេដាក់នៅក្នុងមន្ទីរឃុំឃាំងរបស់មិត្តភ័ក្តិរបស់ Hatter ដែលជាស្ត្រីអូស្ត្រាលីម្នាក់ដែលរស់នៅកោះបាលីប្រារព្ធអញ្ញាជនជាតិបាលីបានប្រកាសថា Hatter និង Tommy បានសម្លាប់សេឡាដើម្បីទទួលបានមរតក 1.56 លានរបស់នាងតែនៅក្នុងឆ្នាំ2017 Hatter បានបង្ហោះវីដេអូជាច្រើនពីគុកទៅ YouTube សារភាពចំពោះហេតុការណ៍លើបណ្ដាញនាងដែលបញ្ជាក់ថាហេតុផលពិតរបស់នាងគឺជាការសងសឹកHatter បានស្ដីបន្ទោសម្ដាយរបស់នាងចំពោះការស្លាប់របស់ពុកនាងកាលពីជាង1ទសវត្សរ៍មុននេះថានាងចង់សម្លាប់ម្ដាយរបស់នាងនៅក្នុងបន្ទប់ស្ថាគារព្រោះម្ដាយនាងបានសម្លាប់ឪពុករបស់នាងនៅក្នុងបន្ទប់ស្ថាគារនាងបញ្ជាក់ថានាងមិនស្ដាយក្រោយពេលសម្លាប់ម្ដាយនាងនោះទេ Hatter បាននិយាយទៀតថា Tommy គឺគ្មានកំហុសនោះទេនាងបានសម្លាប់ម្ដាយរបស់នាងដោយខ្លួនឯងហើយបានគំរាមប្រាប់អាញាធរថាគាត់បានសម្លាប់សិលាប្រសិនបើគាត់មិនជួយនាងកុំចាត់សាកសពនោះនោះជាអ្វីដែលនាងសោកស្ដាយនាងសោកស្ដាយដែលនាងជាមនុស្សអាត្មានិយមនាងសោកស្ដាយដែលនាងធ្វើឲ្យមនុស្សលោកត្រង់ម្នាក់ចូលមកក្នុងរឿងនេះព្រោះវាជាការសងសឹករបស់នាងនិងម្ដាយរបស់នាង Hatter ក្រុងនឹងត្រូវបានដោះលែងពីពន្ធនាគារនៅចុងឆ្នាំ2021នាងបានបញ្ជាក់ថានាងនៅកោះបាលីជាមួយនឹងកូនស្រីរបស់នាងព្រោះវាមានសុវត្ថិភាពជាងស្រុកកំណើតរបស់នាងគឺទីក្រុង Chicago ទៅទៀត